ងកងយកទៅទល់ប្តីអ្នកសាទេអីមកជួយកាត់រួយឬប្រាក់ខែមែនទេស្រីអោកប្រមឲ្យទាំងអស់តែយើងហាត់ចង់បានតែស្រីណាគេស្រណោះព្រោះតែរូបកង